នឹងចំណេះដឹងច្រើនគឺយើងទៅតែយើងដើម្បីយើងយល់ច្បាស់អំពីសុខភាពផ្លូវចិត្តព្រោះសុខភាពផ្លូវចិត្តគឺជាសំខាន់ប្រសិនយើងអានគឺអមានអានគឺអតែការមានសុខភាពគឺអូណាសុខភាពសំខាន់និងសុខភាពផ្លូវចិត្តគឺជាសំខាន់ណាស់ទោះជាអត់គុណច្រើនខ្ញុំសប្បាយណាស់ហើយអានេះគឺសក្កមច្បាស់ប៉ុន្តែខ្ញុំស្ដាយតែខ្ញុំមានចូលរួមគ្នាអរគុណច្រើន